រដ្ឋាភិបាលបានឲ្យដឹងថាគ្រោះថ្នាក់ចរាចរណ៍អំឡុងពេលពិធីបុណ្យចូលឆ្នាំខ្មែរបណ្តាលឲ្យមនុស្សស្លាប់ជាវិសុមជាង10នាក់ក្នុងមួយថ្ងៃដោយសារប្រជាពលរដ្ឋបើកបរមិនគោរពច្បាប់របាយការណ៍របស់នាយកដ្ឋាននគរបាលចរាចរណ៍និងស្នាប់ធ្នាប់សាធារណៈនៃអគ្គស្នងការដ្ឋាននគរបាលជាតិបានឲ្យដឹងថារយៈពេល5ថ្ងៃគឺចាប់ពីថ្ងៃទី13ដល់ថ្ងៃទី17ខែមេសាឆ្នាំ2019នៃពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរមានគ្រោះថ្នាក់ចរាចរណ៍កើតឡើងនៅទូទាំងប្រទេសចំនួន134លើកក្នុងនោះសម្រាប់មនុស្សចំនួន59នាក់និងរបួសធ្ងន់ស្រាលចំនួន238នាក់តួលេខនេះធ្វើឲ្យមនុស្សស្លាប់ជាវិសុមជាង10នាក់និងមានការកើនឡើង 26% បើប្រៀបធៀបរយៈពេលដូចគ្នាក្នុងឆ្នាំ2018របាយការណ៍ដដែលបញ្ជាក់ថាមូលហេតុដែលបង្កឲ្យមានគ្រោះថ្នាក់ចរាចរណ៍នេះរួមមានប្រជាពលរដ្ឋបើកបរលើសល្បឿនកំណត់ប្រជែងគ្នាមិនប្រកាន់ស្ដាំមិនគោរពសិទ្ធិនិងកត្តាគ្រឿងស្រវឹងជាដើមក្នុងកិច្ចប្រជុំបូកសរុបការងាររបស់គណៈកម្មការសវត្ថិភាពចរាចរណ៍ផ្លូវគោកនៅរាជធានីភ្នំពេញកាលពីថ្ងៃទី9ខែមេសារដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងបានឲ្យដឹងថាអ្នកស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍3ខែដើមឆ្នាំនេះមាន513នាក់របួស1592នាក់ក្នុងនោះអ្នកបើកម៉ូតូកម្លាំងក្រោម 125cc មានដល់ទៅ 77% ពលមានការកើនឡើងជាងឆ្នាំមុនលោកសខេងប្រាប់ទៅក្រសួងពាក់ព័ន្ធឲ្យពង្រឹងប្រសិទ្ធភាពទប់ស្កាត់បញ្ហានេះដោយថាត្រូវពង្រីកការផ្សព្វផ្សាយដល់អ្នកងាយរងគ្រោះដល់ថ្នាក់មូលដ្ឋានដូចជាអ្នកជិះម៉ូតូអ្នកដឹកកម្មករអ្នកបើកគោយន្តនិងអ្នកពង្រឹងវិធានការអនុវត្តច្បាប់ឲ្យមានតម្លាភាពរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនលោកសុនចន្ទថលដែលបានចូលរួមក្នុងកម្មវិធីនេះបានលើកឡើងថាបញ្ហាបង្កជាគ្រោះថ្នាក់ចរាចរណ៍មកពីអ្នកប្រើប្រាស់ផ្លូវមិនដឹងពីច្បាប់ចរាចរណ៍លោកសុនចន្ទថលបញ្ជាក់ថាក្រោយចូលឆ្នាំខ្មែរក្រសួងនេះនឹងពង្រីកមន្ត្រីជំនាញដាក់នៅកំពង់ផែទីតាំងរថយន្តដឹកអ្នកដំណើរដើម្បីត្រួតពិនិត្យបានបើកបរលោកថាក្នុងករណីរកឃើញអ្នកបើកបរគ្មានបានបើកបរឬប្រើបានបើកបរคล้ายๆរថយន្តនឹងមិនអនុញ្ញាតឲ្យចូលដឹកទំនិញឬដឹកទំនិញចេញឡើយកាលពីដើមឆ្នាំ2016លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានចេញសេចក្តីសម្រេចមួយលុបចោលច្បាប់ដែលតម្រូវឲ្យអ្នកបើកបរប្រភេទក1សម្រាប់អ្នកបើកទូចក្រយានដែលមានកម្លាំងចាប់ពី 125cc ចុះក្រោមមិនចាំបាច់មានប័ណ្ណបើកបរទៀតទេដោយថាការសម្រេចបែបនេះដើម្បីចូលរួមកាត់បន្ថយការចំណាយរបស់ប្រជាពលរដ្ឋនៅទូទាំងប្រទេសប្រធានស្ដីទីវិជាស្ថានសវត្ថិភាពចរាចរណ៍លោកកុងរតនៈមានប្រសាសន៍ថាដើម្បីទប់ស្កាត់កុំឲ្យមានគ្រោះថ្នាក់ចរាចរណ៍រដ្ឋាភិបាលត្រូវបញ្ចូលក្នុងមេរៀនស្ដីពីច្បាប់ចរាចរណ៍ចាប់ពីថ្នាក់ទី6ទៅនឹងត្រូវកំណត់អ្នកបើកបរទាំងអស់ជាពិសេសអ្នកបើកបរម៉ូតូកម្លាំងចាប់ពី 125cc ចុះក្រោមត្រូវទៅប្រឡងយកប័ណ្ណបើកបរហើយអ្នកបើកបរទាំងនោះត្រូវគោរពច្បាប់ទាំងអស់គ្នាទើបមានប្រសិទ្ធភាពសម្រាប់ខ្ញុំគឺសនុំពោដល់រាជរដ្ឋាភិបាលឲ្យដាក់ត្រឡប់មកវិញនៅប័ណ្ណបើកបរបើសិនជាពួកគាត់មានប័ណ្ណបើកបរយ៉ាងហោចណាស់ក៏គាត់បានទៅចូលរួមនៅក្នុងការប្រឡងយកប័ណ្ណបើកបរក៏ដូចជាបានសិក្សាអំពីវិធីសាស្ត្រនៅក្នុងការបើកបរប្រកបដោយសុវត្ថិភាពដែរមួយទៀតគឺអ្នកបើកបរខ្លួនឯងផ្ទាល់ខ្លួននឹងក៏ត្រូវដឹងអំពីនីតិវិធីទាំងការការពារហើយនឹងប្រកាន់យកអេរីយ៉ាបត់ប្រកបដោយសុវត្ថិភាពផងដែរសូមឲ្យមានការចូលរួមទាំងអស់គ្នាក្រសួងសាធារណការនិងដឹកជញ្ជូនបានឲ្យដឹងថាគ្រោះថ្នាក់ចរាចរណ៍បានបាត់បង់ប្រាក់ជាង35លានដុល្លារក្នុងមួយឆ្នាំ
ករណីនេះមន្ត្រីជំនាញផ្ដល់ជាយោបល់ថាដើម្បីទប់ស្កាត់គ្រោះថ្នាក់ចរាចរណ៍ឲ្យមានប្រសិទ្ធភាពរដ្ឋាភិបាលឲ្យពលរដ្ឋយល់ដឹងពីច្បាប់ចរាចរណ៍បង្កើនការផ្សព្វផ្សាយត្រួតពិនិត្យឡើងវិញពីកត្តាផ្លូវឲ្យមានគំនូសសញ្ញានិងភ្លើងសញ្ញាត្រឹមត្រូវរួមទាំងរឹតបន្តឹងការអនុវត្តច្បាប់ឲ្យមានតម្លាភាព